ឥណ្ឌាកំពុងតែប្រឈមជាមួយនឹងបញ្ហាដែលវងឆ្ងាយព្រៃបានធ្វើការចេញមកវាលោកតាមផ្ទះប្រជាពលរដ្ឋនៅក្នុងរយៈពេល6ខែដំបូងក្នុងឆ្នាំ2024ដែលបណ្ដាលឲ្យមានអ្នកស្លាប់បាត់បង់ជីវិតដោយសារតែឆ្កែព្រៃទាំងនោះខំ10នាក់ហេតុការណ៍នេះបានកើតឡើងនៅទីក្រុងបារៃសរដ្ឋឧត្តរប្រទេសនៃប្រទេសឥណ្ឌាដែលចុងក្រោយនេះគឺមានក្មេងប្រុសអាយុប្រហែលជា8ឆ្នាំបានរងរបួសធ្ងន់ដោយសារតែឆ្កែព្រៃនឹងគឺខំនៅក្នុងកំឡុងពេលមកប្រហែលជា2រំលងអាធ្រាត្រថ្ងៃទី1ខែ9ឆ្នាំ2024ហើយភ្លាមៗនោះក្មេងត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមៗដោយសារតែរងរបួសធ្ងន់ពីទិន្នន័យបានដឹងថាចំពោះឆ្កែព្រៃទាំងអស់នោះភាគច្រើនគឺចេញនៅពាក់កណ្ដាលអាធ្រាត្រដែលក្នុងរយៈពេល6ខែកន្លងមកនេះពួកវាបានធ្វើការរំខានទៅដល់ការរស់នៅរបស់ប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិឃុំច្រើនមែនទែនហើយមិនដែលមានអ្នកស្លាប់រហូតដល់10នាក់ដោយសារតែករណីឆ្កែខាំនេះក្នុងនោះមាន7នាក់បានស្លាប់នៅរយៈពេល40ថ្ងៃចុងក្រោយដោយកាត់ចាប់ពីថ្ងៃទី17ខែកក្កដាឆ្នាំ2024ដល់ថ្ងៃទី26ខែសីហាឆ្នាំ2024ដែលក្នុងនោះគឺក្នុងចំណោម10នាក់ដែលបានស្លាប់បាត់បង់ជីវិតមាន8នាក់ជាក្មេងតូចៗហើយមានម្នាក់ជាស្ត្រីនិងម្នាក់ទៀតនោះគឺជាមនុស្សចាស់គណៈពេលនេះមានកងកម្លាំងប្រហែលជាប្រមាណ200នាក់ដែលបានចេញល្បាតនិងធ្វើការស៊ើបអង្កេតតាមចាប់នៅប្រភេទពួកវងឆែព្រៃទាំងអស់នោះដែលរំខានដល់ការរស់នៅរបស់ប្រជាពលរដ្ឋនៅខាងប្រទេសឥណ្ឌាហើយចុងក្រោយនេះគឺមើលតាមដ្រូននោះគឺមានឃើញ6ក្បាលឃើញតាមដ្រូនដែលដាក់ដ្រូនពីលើនោះគឺឃើញ6ក្បាលនៅប្រភេទពួកឆែព្រៃទាំងអស់ហ្នឹងហើយមកដល់សប្តាហ៍ថ្ងៃនេះគឺចាប់បាន4ក្បាលហើយប៉ុន្តែនៅសល់2ក្បាលទៀតដែលខាងកងកម្លាំងមកខាងប្រទេសឥណ្ឌានឹងចាប់អត់ទាន់បានទេអញ្ចឹង2ក្បាលហ្នឹងក៏ជាការប្រួយបារម្ភរបស់បងប្អូនប្រជាពលរដ្ឋដែលរស់នៅខាងប្រទេសឥណ្ឌាដូចគ្នាដែលសារតែបារម្ភពីសុខភាពរបស់ពួកគាត់និងកូនៗផងដែរ